Good afternoon, ladies and gentlemen. How are you? Welcome back to our live talk show. By the way, Visa. Yes. Many Cambodian people who particularly invest the money as alongside of the gold suffering a lot, right? It's quite difficult to get the information on gold. Okay? Yeah. Something like a Visa find out the big gold mining. No such a news in the world. But the gold is traded in US dollar. So we have to pay great attention to the US dollar. Yes បាទអញ្ចឹងសួស្តីអ្នកទាំងអស់គ្នាវិលកាន់ត្រឡប់មកការ live របស់យើងវិញបាទអញ្ចឹងយើងដឹងថាបច្ចុប្បន្ននេះមាសកំពុងតែធ្លាក់ថ្លៃខ្លាំងមែនតើអញ្ចឹងគាត់ដឹងថាមនុស្សមួយចំនួនរៀងច្រើនដែរដែលជួញដូរទៅលើមាសហើយជាពិសេសហ្នឹងគឺទិញមាសតែម្ដងអញ្ចឹងគឺគាត់ចង់បញ្ជាក់ប្រាប់អ្នកគ្នាម្ដងទៀតថាព័ត៌មានអំពីមាសគឺអត់មានទេគឺដោយសារតែមាសជួញដូរជាមួយនឹងលុយដុល្លារសហរដ្ឋអាមេរិកអញ្ចឹងមានន័យថាមាសគឺយើងមើលទៅលើព័ត៌មានរបស់ដុល្លារសហរដ្ឋអាមេរិកបានយើងដឹងថាទិសដៅនៃមាសនឹងទៅណា I don't say that the gold is bad, okay? If you want to buy the physical gold, it's a really good investment for the long term, okay? So once you have surplus saving or money, better shift some money to purchase the physical gold. បាទអញ្ចឹងគាត់មិននិយាយថាមាសគឺអាក្រក់ទេតាមពិតការវិនិយោគទៅលើមាសគឺល្អជាពិសេសមួយទៀតហ្នឹងគឺការវិនិយោគទៅលើមាសស្រស់តែម្ដងអញ្ចឹងគាត់ថាបើសិនជាអ្នកទាំងអស់គ្នាហៅថាមានលុយសន្សំទុកបានច្រើនគួរសមដែរអ្នកទាំងអស់គ្នាអាចគិតគូរក្នុងការវិនិយោគទៅលើមាសស្រស់ព្រោះថាការវិនិយោគទៅលើមាសស្រស់គឺជាការវិនិយោគមួយដែលយូរអង្វែងដូចគ្នាដែរដើម្បីទុកឲ្យវាឡើងថ្លៃ I think it's a really good time to purchase the physical gold. How much is the price now? 1,824.25, right? Yeah. This is a very cheap price. Why don't you buy physical gold and dig the ground and leave it under the ground? បាទអញ្ចឹងបើយើងមើលទៅលើមាសបច្ចុប្បន្នហ្នឹងតម្លៃមាសនៅតែ1824-25 ដុល្លារក្នុងមួយអោនអញ្ចឹងមួយអោនវាស្មើ 8G 3ហ៊ុនអញ្ចឹងបើសិនជាយើងគិតជាតឡឹងប្រហែលអាចល្បាក់ចូល $1,400 ជាង $2,000 ហ្នឹងអញ្ចឹងមួយតឡឹងគឺអាចល្បាក់ប៉ុណ្ណឹងបាទអញ្ចឹងអាចទិញមាសទុកក្នុងការវិនិយោគបានមាសស្រស់ព្រោះនេះជាពេលវេលាមួយដែលល្អដែរ But I know you are trading derivatives, right? You're just trading the price movement of the gold against the US dollar. បាទអញ្ចឹងដោយសារបច្ចុប្បន្នយើងកំពុងតែជួញដូរទៅលើគេហៅឧបករណ៍និស្សិតជួញដូរលើកិច្ចសន្យាគម្លាតថ្លៃអញ្ចឹងការជួញដូរហ្នឹងគឺមានន័យថាមាសគឺវាដើរទៅតាមនៃសេដ្ឋកិច្ចរបស់ដុល្លារសហរដ្ឋអាមេរិក So in other words, gold price is denominated in US dollar. បើយើងអាចនិយាយថាមួយផ្សេងទៀតបានយើងអាចថាមាសហ្នឹងគឺធ្វើម៉េចគឺគាត់ដើរទៅតាមគ្រប់គ្រងទៅដោយលុយដុល្លារសហរដ្ឋអាមេរិកសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកតែម្ដង Okay. So as I mentioned to you, it's quite difficult to get or obtain some information about the gold, but we have to pay a big attention toward the US dollar's movement. បាទអញ្ចឹងយើងអាចនិយាយបានថាមាសហ្នឹងគឺវាយើងអាចរកព័ត៌មានពីមាសបានទេប៉ុន្តែយើងអាចផ្ដោតយកចិត្តទុកដាក់ទៅលើព័ត៌មានអំពីដុល្លារសហរដ្ឋអាមេរិកក៏ដូចជាសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដូចគ្នា Okay, so I would like to tell you again and again and again, don't try to find out the gold information. Try to find out the US dollars how to say information market information បាទអញ្ចឹងគឺគាត់ចង់ប្រាប់អ្នកគ្នាម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតថាកុំព្យាយាមស្វែងរកព័ត៌មានអំពីមាសអីគឺអត់មានទេបាទអញ្ចឹងព្យាយាមស្វែងរកនៅព័ត៌មានតាក់ទងជាមួយសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកក៏ដូចជាលុយដុល្លារសហរដ្ឋអាមេរិក Okay, not only the market movement of the US dollar as we studied a couple of weeks ago correlation towards the another currency បាទមិនត្រឹមតែលុយដុល្លារសហរដ្ឋអាមេរិកទេក៏យើងគេហៅថាមានមាសគឺវាមានទំនាក់ទំនងជាមួយនឹងរូបិយប័ណ្ណផ្សេងទៀតដែលយើងបានធ្លាប់បាន live តាក់ទងជាមួយនឹងរឿងហ្នឹងដែរ Okay, so today I don't want to talk about the gold price, but please be careful. Maybe until Japan's currency intervention, it means sell US dollar and buy back the Japanese yen. Means US dollar price will going down. It means gold price will going up.
Okay? Until then, we have to be very careful. Okay. បាទអញ្ចឹងក្នុងថ្ងៃហ្នឹងគឺគាត់អត់ចង់និយាយតាក់ទងជាមួយនឹងពីមាសច្រើនទេបាទអញ្ចឹងកាលណាតែខាងធនាគារកណ្ដាលរបស់ជប៉ុនគឺគាត់ចេញមកអន្តរាគមន៍ដើម្បីទិញលុយយេនរបស់គាត់ដោយសារឥឡូវលុយយេនរបស់ជប៉ុនគឺកំពុងតែប៉ោងខ្លាំងមែនតើហើមខ្លាំងមែនតើអញ្ចឹងគាត់កាលណាគាត់ចេញមកអន្តរាគមន៍គឺមានន័យថាគាត់លក់លុយដុល្លារសហរដ្ឋអាមេរិកចេញគាត់ទិញលុយយេនចូលមកក្នុងវិញអញ្ចឹងមានន័យថាកាលណាតែគាត់លក់ចេញមានន័យថាលុយដុល្លារសហរដ្ឋអាមេរិកនឹងធ្លាក់ថ្លៃអញ្ចឹងគឺមានន័យថាមាសគឺប្រកាសជាឡើងថ្លៃបាទអញ្ចឹងគឺចាំពេលហ្នឹងទៅ Yeah. As you probably remember, the last time when the BOJ, Bank of Japan, did the currency intervention, it means sell US dollar and buy back the Japanese yen. That time, see, we moved 3 yen to 5 yen. It's a big movement. បាទអញ្ចឹងពេលដែលលើកមួយហ្នឹងដែលខាងធនាគារកណ្ដាលរបស់ជប៉ុនគឺបានចេញមកអន្តរាគមន៍លុយយេនរបស់ខ្លួនឯងហ្នឹងគឺពេលហ្នឹងគឺលុយយេនគឺហៅថាមានចលនាខ្លាំងមែនតើរហូតដល់មានចលនាចាប់ពី3យេនរហូតដល់5យេនគឺធំខ្លាំងមែនតើ Okay, so when BOJ did the intervention, BOJ will help your gold position. Gold price will go up. អញ្ចឹងកាលណាដែលខាងធនាគារកណ្ដាលជប៉ុនគឺចេញមកអន្តរាគមន៍គឺហៅថាអាចមួយថាជួយយើងក្នុងការទិញមាសរបស់យើងដែរអញ្ចឹងពេលហ្នឹងគឺតម្លៃមាសគឺប្រកាសជាឡើងដូចគ្នា We don't know when BOJ will start to do the currency intervention, but we presume if the dollar price against the yen going to 150 yen or to 152 yen, definitely BOJ will do the intervention for you. បាទអញ្ចឹងយើងក៏អត់ដឹងដែរថាពេលណាខាងធនាគារកណ្ដាលរបស់ជប៉ុនហ្នឹងគឺចេញមកធ្វើអន្តរាគមន៍លុយយេនរបស់គាត់អញ្ចឹងក៏អាចស្មានតម្លៃអាចផែនល្បាក់ពីតម្លៃ150យេនរហូតដល់152យេនអញ្ចឹងពេលហ្នឹងអាចនឹងខាងធនាគារកណ្ដាលជប៉ុននឹងជួយមកចេញអន្តរាគមន៍ធ្វើទិញលុយយេនគាត់ចូលនិងលក់លុយដុល្លារចេញអញ្ចឹងពេលហ្នឹងគឺធ្វើអាចធ្វើឲ្យមាសឡើងថ្លៃបានដែរ Okay, so today we want to share some information about the swap. Have you ever heard about the swap? បាទអញ្ចឹងក្នុងថ្ងៃហ្នឹងប្រធានបទរបស់យើងគឺយើងចង់ចែករំលែកទៅអ្នកទាំងអស់គ្នាអំពី swap អញ្ចឹងអ្នកទាំងអស់គ្នាធ្លាប់ឮ swap នឹងដែរអត់ Okay, if I speak and explain this swap very easily, simple, this is the something like a difference between two countries' interest rate. បើយើងនិយាយពី swap យើងនិយាយហៅថាបែបជាសាមញ្ញក្នុងន័យសាមញ្ញមួយដើម្បីងាយអ្នកនរគ្នាងាយស្រួលស្ដាប់មានន័យថារវាងប្រទេសទាំងពីរដែលមានគេហៅអត្រាការប្រាក់របស់ខ្លួនឯងពីរផ្សេងគ្នា Hope you already understand basic knowledge about the swap calculation. So today I would like to share another topic, okay? As I mentioned to you on my PowerPoint, can you move to PowerPoint? Yeah. The basic questions that I cannot ask now because I'm very embarrassed to ask. បាទអញ្ចឹងគាត់ក៏សង្ឃឹមថាអ្នកគ្នាយល់ពីការកណនី swap នឹងដូចគ្នាអញ្ចឹងថ្ងៃហ្នឹងគឺគាត់ចង់និយាយពីការគេហៅថាទំនួលមួយដែលធម្មតាទេដែលអ្នកទាំងអស់គ្នាមិនអាចនឹងសួរបានព្រោះដោយសារអ្នកគ្នាគេហៅថាខ្មាស់ក្នុងការសួរ Particularly this month, October, I would like to ask many questions on behalf of you, okay? But sometimes people are very shy to ask something, right? បាទអញ្ចឹងឧទាហរណ៍ថាជាគោលហ្មងទៅនៅក្នុងឧទាហរណ៍ថាគាត់ចង់ជួយក្នុងការជួយសួរសំណួរទៅកាន់អ្នកគ្នាតែដល់ពេលអ្នកនរគ្នាអត់ហ៊ានសួរគេហៅខ្មាស់អៀនក្នុងការសួរ Particularly when you are alone at home, it's quite difficult for you to ask this kind of question, basic question to anybody, right? បាទអញ្ចឹងឧទាហរណ៍ថាជាពិសេសហ្នឹងដូចថាទិញយើងចង់ទិញផ្ទះឬក៏បងរំលោះផ្ទះអីចឹងទៅអញ្ចឹងអាសំណួរហ្នឹងគឺវាជាសំណួរមួយដែលសាមញ្ញមូលដ្ឋានគ្រឹះធម្មតាតែអ្នកគ្នាអត់ហ៊ានសួរគេដោយសារតែខ្មៅ Okay, so I would like to review those basic knowledge about the derivatives. For example, what is the meaning of the CFD? What is the meaning of the buying? What is the meaning of the selling? Those are basic questions which you cannot ask anymore because you feel hesitation. បាទអញ្ចឹងគាត់ចង់ចែករំលែកដល់អ្នកគ្នាថានៅក្នុងវិស័យយើងវិញសំណួរដែលគេហៅថាជាមូលដ្ឋានគ្រឹះឬសំណួរធម្មតាដូចថាតើ buying មានន័យអីគេ selling មានន័យអីគេ open position មានន័យអីគេអញ្ចឹងទៅគឺតាសំណួរហ្នឹងគឺជាសំណួរមួយដែលសាមញ្ញទេប៉ុន្តែអ្នកនរគ្នាគេហៅថាស្ទាក់ស្ទើរក្នុងការសួរអត់ហ៊ានសួរខ្មាស់អៀន
Okay, so we don't have to pretend. You see, if you don't understand, ask me why. So I will answer. Okay, so we don't want to make such a stupid atmosphere. The psychology asking is a shame. No, asking is just a bit shame. But if you don't ask, this will be the shame for your lifetime. បាទអញ្ចឹងគឺគាត់អត់ចង់ឲ្យមាននឹងកើតឡើងទេគាត់ចង់ឲ្យអ្នកគ្នាបើកចិត្តក្នុងការហ៊ានសួរកុំខ្មាស់អៀនក្នុងការសួរអីដែលគាត់អាចលើកឡើងនិយាយដែលគាត់លើកឡើងនិយាយថាការដែលសួរហ្នឹងគឺមានន័យថាខ្មាស់អៀនតែយើងបើសិនជាយើងសួរគឺយើងខ្មាស់ពេលខ្មាស់គេតែមួយពេលទេប៉ុន្តែបើសិនជាយើងអត់សួរហ្នឹងសំណួរហ្នឹងយើងនៅឆ្ងល់រហូតអញ្ចឹងគឺយើងខ្មាស់គេមកជីវិតតែម្ដង Okay, so today is date 1. I would like to ask 2 questions on behalf of you. Okay? បាទអញ្ចឹងលើកហ្នឹងគឺជាថ្ងៃទី1គាត់ចង់សួរសំណួរ2តំណាងឲ្យអ្នកទាំងគ្នាតែម្ដង Okay? I prepared a question here. 2 questions. 1 question and 2 questions. Okay? The first question is, what does it mean roll over in FX market? បាទអញ្ចឹងសំណួរទី1ដែលនឹងសួរតើ roll over ហ្នឹងមានន័យយ៉ាងម៉េចដែរនៅក្នុងទីផ្សារជួញដូររូបិយប័ណ្ណអន្តរជាតិរបស់យើង Okay? I guess many times you heard this word rollover when you check with the internet or when you open some textbook, you will come across with this word rollover. បាទអញ្ចឹងគាត់គិតថាអ្នកនរគ្នាក៏ធ្លាប់ជួបពាក្យ rollover ហ្នឹងដែរបើសិនជាអ្នកនរគ្នាធ្លាប់បានស្រាវជ្រាវនៅក្នុងអ៊ីនធឺណិតក៏ដូចជាបើកទៅលើ dictionary អីមើលវចនានុក្រមអីមើលអញ្ចឹងអ្នកនរគ្នាគឺគាត់ជាអាចស្គាល់ពាក្យហ្នឹង But I know it's quite difficult for you to ask what does it mean rollover to your the friend who knows about the forex, or if you're working at the FX broker, it's quite a shameful for you to ask this kind of question to business managers, right? បាទអញ្ចឹងប៉ុន្តែគាត់ដឹងថាអ្នកនរគ្នាពិបាកក្នុងការសួរថា roll over មានន័យយ៉ាងម៉េចទៅកាន់មិត្តភ័ក្តិរបស់អ្នកនរគ្នាឬទៅកាន់អ្នកដែលនៅធ្វើការនៅក្នុងវិស័យឧបករណ៍និស្សិតរបស់យើងដែរថាអានឹងជាអីគេឬក៏សួរទៅកាន់មេក្រុមរបស់អ្នកទាំងអស់គ្នាអញ្ចឹងទៅ Okay, but don't do that. You have to ask. បាទអញ្ចឹងកុំធ្វើអញ្ចឹងឯងអ្នកទាំងអស់គឺត្រូវតែសួរ Okay, and then I prepare a very simple and easy answer to this question. Answer is your open position. Suppose to say today you enter to the gold market as a long position, buy side. បាទអញ្ចឹងចម្លើយនៃសំណួរហ្នឹងក៏មានដូចគ្នាដែរអញ្ចឹងគាត់បានដាក់ថាយក open position អញ្ចឹងមានន័យថាអ្នកទាំងអស់គ្នាគឺកំពុងតែបើកក្នុងការជួញដូរទៅលើគេហៅថាទិញមួយចោះបាទជួញដូរក្នុងការទិញ Okay, so you buy one lot of the gold. The price is now $1,827. Okay, you pay this money. Of course, you use the margin, right? And then where you execute $1 at 1,827. បាទអញ្ចឹងមានន័យថាឧទាហរណ៍ថាឥឡូវអ្នកទាំងអស់គ្នាចូលជួញដូរមាសដោយទិញមាសចំនួន1 lot ដែលនៅក្នុងតម្លៃ$1,827អញ្ចឹងទៅអញ្ចឹងមានន័យថាអ្នកទាំងអស់គ្នាគឺយកតម្លៃប៉ុណ្ណឹងយកទៅចូលហើយដល់ចូលជួញដូរ Okay, so your one lot at the price of 1,827, we call it open position. បាទអញ្ចឹងមានន័យថា1 lot ដែលអ្នកទាំងអស់គ្នាចូលទិញនៅក្នុងតម្លៃ$1,827ហ្នឹងគឺយើងហៅវាថាជា open position នេះឬក៏ជាខេមរៈភាសាយើងដែលខ្ញុំបកប្រែថាជាការបើកការជួញដូរហ្នឹង Okay, so this open position, this time you bought, so buy position, right? But you can sell as well. Okay. បាទអញ្ចឹង open position ហ្នឹងឬក៏ការបើកការជួញដូរហ្នឹងលើកហ្នឹងគឺអ្នកគ្នាទិញតែអ្នកគ្នាក៏អាចលក់វាបានដូចគ្នាដែរ Okay, but your position, open position, will be settled. Means the broker will realize the value of your one lot at the end of the date. បាទអញ្ចឹងគេហៅថាអ្នកទាំងគ្នាកំពុងតែបើកការជួញដូរហ្នឹងគឺនឹងធ្វើការទូទាត់ហើយដោយខាងឈ្មួញជើងសារអញ្ចឹងឈ្មួញជើងសារហ្នឹងនឹងធ្វើការទូទាត់នៅពេលដែលចុងបញ្ចប់នៃថ្ងៃរបស់យើង Okay, maybe this is also a new word for you. We have a rules in this industry. We call it tomorrow next roll. Tomorrow next roll.
បាទអញ្ចឹងបើគាត់និយាយថាពាក្យនេះវារៀងថ្មីសម្រាប់អ្នកទាំងអស់គ្នាវិញយើងហៅវាថា tomorrow next role Tomorrow next roll means that within 2 days your position has to be rolled over. Means first position you open has to be settled first. Yes បាទអញ្ចឹងមានន័យថា tomorrow next role ហ្នឹងមានន័យថាposition ដែលអ្នកគ្នាកំពុងតែបើកការជួញដូរហ្នឹងគឺវានឹងវិលទៅ position ថ្មីមួយទៀតអញ្ចឹងនៅពេលដែល position ចាស់ហ្នឹងគឺគេកំពុងតែទូទាត់បានទូទាត់សំទោសបានទូទាត់ It's very strange, right? You didn't how to say instruct press the MT4 or 5 to click to settle the position, but the broker will automatically close your position. បាទអញ្ចឹងវាមើលទៅរៀងគេហៅថាអញ្ញែញ៉ៃតិចដោយសារតែអ្នកនរគ្នាគឺអត់បានចុចបិទ position ចុចបិទការជួញដូររបស់ខ្លួនឯងទេតែហេតុអីបានជា broker គាត់បិទការជួញដូររបស់យើងបានIn the case of Cambodia, around 4 o'clock, market will be closed. បាទបើសិនជានៅកម្ពុជារបស់យើងប្រហែលជាល្បាក់ម៉ោង4ទៀបភ្លឺនិងទីផ្សារនឹងបិទAnd around the 5 o'clock in the morning, market will be started again. ហើយប្រហែលជាម៉ោង5ទៀបភ្លឺទីផ្សារនឹងចាប់ផ្ដើមបើកម្ដងទៀតហើយ During this 1 hour, okay, so your broker will close your position without asking, but automatically they will reopen the position. It means roll over. បាទអញ្ចឹងកំឡុងពេល1ម៉ោងនេះចាប់ពីម៉ោង4ដែលទីផ្សារបិទរហូតដល់ម៉ោង5ដែលទីផ្សារបើកមកវិញក្នុងពេល1ម៉ោងហ្នឹងគឺឈ្មួញជើងសាររបស់យើងនឹងធ្វើការទូទាត់នៅការជួញដូររបស់យើងហ្នឹងហើយអញ្ចឹងការពេលដែលពួកគាត់ទូទាត់ហើយពួកគាត់នឹង roll over position របស់អ្នកទាំងគ្នាម្ដងទៀតនៅពេលដែលទីផ្សារបើក Okay, so roll over will be continued until you officially instruct the broker to settle your position. បាទអញ្ចឹងមានន័យថា roll over គឺនៅតែបន្តធ្វើរហូតនៅពេលដែលទីផ្សារចាប់ផ្ដើមបិទនៅចុងថ្ងៃនៃការជួញដូរអញ្ចឹងគឺ roll over នៅតែបន្តធ្វើរហូតតតែអ្នកទាំងអស់គ្នាមានន័យថាចុចបិទការជួញដូររបស់អ្នកទាំងអស់ខ្លួនឯងបាទមាន officially បិទខ្លួនឯងតែម្ដង Okay, so in the case of rollover, and if you long side buy gold against the US dollar, means you buy gold, but you sell US dollar. បាទអញ្ចឹងឧទាហរណ៍ថា roll over ទៅលើខាងទិញខាងផ្នែកដែលទិញអញ្ចឹងឧទាហរណ៍ថាអ្នកគ្នាបានទិញមាសអញ្ចឹងកាលណាតែអ្នកគ្នាទិញមាសគឺមានន័យថាអ្នកគ្នាគឺលក់លុយដុល្លារ As I told you before, gold is just a shiny metal, right? So even you bring this gold to the bank will not give you the interest rate. បាទដែលគាត់ធ្លាប់ប្រាប់អ្នកនរគ្នាដែរថាមាសគឺគ្រាន់តែជាខាវត្ថុមានតម្លៃមួយដែលចែងចិញ្ចៃឯងបើយើងយកមាសនឹងយកទៅដាក់នៅធនាគារក៏យើងអត់មានបានអត្រាការប្រាក់ពីធនាគារ Okay, but if you have a US dollar, if you bring the US dollar cash to the bank will give you interest rate, right? ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាគេហៅថាមានលុយដុល្លារជាសាច់ប្រាក់តែម្ដងលុយដុល្លារសហរដ្ឋអាមេរិកជាសាច់ប្រាក់អ្នកគ្នាកាន់លុយដុល្លារហ្នឹងជាសាច់ប្រាក់ហ្នឹងយកទៅដាក់នៅធនាគារខាងធនាគារនឹងឲ្យអត្រាការប្រាក់អ្នកទាំងអស់គ្នា In this case, you buy gold and selling US dollar. So you owe swap point. Sorry, you. I mean the buyer. Okay. Buyer of the gold has to pay the swap point. Okay. But if you sell the gold, you sell gold, but you are buying the gold, US dollar, right? Yeah. So you will receive the swap point. But if you are a buyer, you have to pay everyday swap point because broker do the rollover. បាទអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាហៅថាជាអ្នកទិញមាសអញ្ចឹងកាលណាអ្នកគ្នាទិញមាសគឺអ្នកគ្នាលក់លុយដុល្លារសហរដ្ឋអាមេរិកហើយអញ្ចឹងកាលណាតែអ្នកគ្នាបើកការជួញដូរទៅលើទិញមាសគឺអ្នកទាំងអស់គ្នាត្រូវតែគេហៅថា pay ទៅលើ swap បាទត្រូវតែចេញលុយទៅលើ swap នឹងតែម្ដងប៉ុន្តែផ្ទុយមកវិញបើសិនជាអ្នកទាំងអស់គ្នាទិញលុយដុល្លារសហរដ្ឋអាមេរិកហើយលក់មាសវិញអញ្ចឹងមានន័យថាអ្នកទាំងអស់គ្នាគឺទទួលបាន swap នឹងពីដោយសារតែអ្នកគ្នាបានទិញលុយដុល្លារសហរដ្ឋអាមេរិកហើយលក់មាសហ្នឹង Okay, so gold
It's not the currency. Gold is just a shiny metal, very precious metal. But unfortunately, you cannot get the interest rate. But the US dollar is a currency. So if you bring your currency into the bank, SIDA, ABA, they will give you the interest rate. But unfortunately, you buy gold means you sell US dollar. So you are not entitled to get any swap. Every day you have to pay swap. And this amount will be deducted from your margin account. បាទអញ្ចឹងគាត់បញ្ជាក់ម្ដងទៀតបាទមានន័យថាបើដោយសារតែមាសគឺវាជាវត្ថុធាតុមានតម្លៃចិញ្ចាញទេអញ្ចឹងវាមិនមែនជាសាច់ប្រាក់ដូចជាលុយដុល្លារសហរដ្ឋអាមេរិកគឺលុយឲ្យផ្សេងទេអញ្ចឹងកាលណាទាំងអស់គ្នាយកមាសនឹងយកទៅដាក់នៅធនាគារគឺអត់បានអត្រាការប្រាក់អីទាំងអស់ប៉ុន្តែផ្ទុយទៅវិញបើសិនជាអ្នកគ្នាយកសាច់ប្រាក់ជាលក្ខណៈលុយដុល្លារសហរដ្ឋអាមេរិកយកទៅដាក់នៅធនាគារអ្នកទាំងអស់គ្នានឹងទទួលបានការប្រាក់អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាទិញមាសបាទបើសិនជាអ្នកគ្នាទិញមាសមានន័យថាអ្នកទាំងអស់គ្នាគឺលក់លុយដុល្លារសហរដ្ឋអាមេរិកឯងអញ្ចឹងនៅពេលហ្នឹងគឺដោយសារអ្នកគ្នាកំពុងតែកាន់កាប់ទៅលើមាសហ្នឹងគឺអ្នកទាំងអស់គ្នាទទួលបានការប្រាក់អញ្ចឹងគឺអ្នកទាំងអស់គ្នាគឺត្រូវ pay swap ហ្នឹងបាទ pay អត្រាការប្រាក់ហ្នឹងទៅកាន់គេវិញមិនមែនអ្នកទាំងអស់គ្នាទទួលបាន swap ហ្នឹងទេអញ្ចឹងការតែ pay ហ្នឹងគឺគេនឹងកាត់ទៅក្នុងគណនីជួញដូររបស់អ្នកទាំងអស់គ្នាបាទកាត់ទៅក្នុង margin របស់អ្នកទាំងអស់គ្នា But if you are seller side of the gold, it means you are buying US dollar, right? So you get the swap. ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាខាងផ្នែកជាអ្នកលក់មាសវិញអញ្ចឹងកាលណាអ្នកលក់មាសគឺអ្នកទាំងអស់គ្នាមានន័យថាអ្នកទាំងអស់គ្នាទិញលុយដុល្លារសហរដ្ឋអាមេរិកអញ្ចឹងពេលហ្នឹងឯងគឺអ្នកទាំងអស់គ្នាទទួលបាន swap. So I'm a Japanese. I'm always trade the dollar against the Japanese yen. I always introduce to my customer who has a very small account, maybe 1,000, 2,000, okay? And then I recommend them to buy US dollar against yen and then enjoy the swap point, okay? Even a small account, if you trade 0.01 lot buy US dollar, every day you get a 10 cent swap point. បាទអញ្ចឹងដោយសារតែគាត់ជាជនជាតិជប៉ុនភាគច្រើនគឺគាត់ជួញដូរទៅលើលុយយេនជប៉ុនរបស់គាត់តែម្ដងបាទអញ្ចឹងភាគច្រើនគឺគាត់តែងតែប្រាប់ភ្ញៀវ suggest ឬ recommend ទៅភ្ញៀវរបស់គាត់ដែលមាន account ទូចៗដូចជា 1000 ឬក៏ 2000 ហ្នឹងគឺជួញដូរទៅលើលុយដុល្លារសហរដ្ឋអាមេរិកគូជាមួយនឹងលុយយេនជប៉ុនអញ្ចឹងគឺគាត់ឲ្យទិញលុយដុល្លារសហរដ្ឋអាមេរិកទៅទោះបីជាគាត់ទិញគឺគាត់នឹងទទួលបាន swap ពីលុយដុល្លារសហរដ្ឋអាមេរិកហ្នឹងហើយអញ្ចឹងឧទាហរណ៍ថាគាត់ទិញចំនួន 0.01 lot 0.01 lot ហ្នឹងកាលណាតែឆ្លងថ្ងៃគឺគាត់នឹងទទួលបាន 0.1 សេនដូចគ្នា Long time ago, a lot of Japanese FX trader, particularly who wants to trade the dollar yen, they buy dollar and they sell yen, and then just leave the position, one lot, okay, for 1 year. So they get a very good return by the swap. But these days, market is very hectic, right? It's quite dangerous to just keep one lot and leave it because you want to get the swap. Okay, I will not recommend you to do so. បាទអញ្ចឹងគាត់លើករឿងមួយដែររៀងយូរលងណាស់មកហើយអ្នកដែលវិនិយោគជនជាតិជប៉ុនអ្នកជួញដូរជនជាតិជប៉ុនទៅលើគូរូវ័យបានដុល្លារហើយនឹងយេនជប៉ុនហ្នឹងគឺភាគច្រើនគឺគេទិញតែលុយដុល្លារតែម្ដងគេទិញលុយដុល្លារចំនួន1 lot អញ្ចឹងទៅគឺគេຕົកចោលតែម្ដងរហូតដល់1ឆ្នាំដើម្បីទទួលបានអា swap ហ្នឹងបាទប៉ុន្តែក្នុងរយៈពេលបច្ចុប្បន្ននេះគាត់អត់ recommend ឲ្យអ្នកគ្នាធ្វើបែបហ្នឹងទេដោយសារតែបច្ចុប្បន្ន market ទីផ្សាររបស់យើងគឺហៅថាមានចលនាខ្លាំងមែនតើឡើងចុះខ្លាំងមែនតើអញ្ចឹងគឺគាត់អត់ចង់ឲ្យអ្នកគ្នាធ្វើបែបហ្នឹងឯងអាចនឹងមានហានិភ័យ Okay, mathematically you can calculate how many swap point you can get every day. If you leave it that position for 1 year, you can calculate the total amount of the swap, right? But you cannot imagine how the dollar against Japanese yen will be fluctuated. Maybe you suffer from the big loss from the price movement. That loss can easily offset your small swap point.
បាទអញ្ចឹងបើយើងគិតជាកណិតវិទ្យាវិញបើថាយើងកណនាទៅលើ swap ដែលយើងថាបើយើងបានទិញឲ្យទុកចោលរយៈពេល1ឆ្នាំហ្នឹងយើងអាចគិតរកឃើញដូចគ្នាប៉ុន្តែដោយសារតែរយៈពេលបច្ចុប្បន្ននេះទីផ្សារគឺយើងគេហៅថាវាឡើងចុះខ្លាំងក្លាមែនតើអញ្ចឹងគឺយើងអត់អាចធ្វើបានអញ្ចឹងបាននេះកាលណាធ្វើបានអញ្ចឹងបើសិនជាទីផ្សារដើរបញ្ច្រាស់នៃគោលដៅនៃយើងទិញទិសដៅនៃយើងបានទិញគឺគេហៅថាវាធ្វើឲ្យយើងខាតអញ្ចឹងវាខាតជាងអ្វីដែលយើងទទួលបាន swap ហ្នឹងទៀតOkay. Before, many FX trader they would like to trade the Mexican peso, African rand, or Aussie US dollar because those currency is a high interest rate currency. បាទអញ្ចឹងដូចពីមុនអីភាគច្រើនគឺគេចូលចិត្តអ្នកដែលជួញដូរទៅលើរូបិយប័ណ្ណអន្តរជាតិហ្នឹងគេចូលចិត្តជួញដូរទៅលើដូចជា Mexican peso លុយ Mexico បាទលុយ peso របស់ Mexico លុយ rand របស់អាហ្វ្រិកខាងត្បូងហើយនឹងលុយ Aussie ដុល្លារដុល្លារអូស្ត្រាលីបាទរបស់ប្រទេសអូស្ត្រាលីព្រោះដោយសារពេលហ្នឹងគឺប្រទេសទាំងអស់ហ្នឹងទទួលបានការប្រាក់ច្រើនមែនតើអញ្ចឹងគឺគេចិត្តជួញដូរទៅលើគូរួយបានទាំងអស់ហ្នឹង Of course. Okay. So if you're a broker, not PP-link securities, if they ask you and fascinate you to earn some good swap point by this high interest rate currency, be careful. You have to bear the risk of the price fluctuation. បាទអញ្ចឹងបើសិនជាមានឈ្មួញជើងសារណាដែលប្រាប់អ្នកនរគ្នាឲ្យធ្វើបែបហ្នឹងក្នុងការទទួលយកបាន swap ច្រើនបែបហ្នឹងព្យាយាមប្រុងប្រយ័ត្នឲ្យខ្លាំងមែនតើព្រោះដោយសារតែបច្ចុប្បន្នទីផ្សារគឺមានការឡើងចុះខ្លាំងក្លាណាស់អញ្ចឹងវាអាចធ្វើឲ្យយើងចំណេញពី swap ហ្នឹងបានច្រើនទេវាអាចធ្វើឲ្យយើងខាតវិញបានទៀត Okay, so this is my first question on behalf of you, and then the next question is this. Why is the swap point on Thursday always higher than usual? បាទអញ្ចឹងសំណួរទី1របស់គាត់គឺបានឆ្លើយហើយចានេះគឺសំណួរទី2បាទគាត់សួរថាហេតុអីបានជា swap នៅក្នុងថ្ងៃពហុគឺវាតែងតែខ្ពស់ជាងថ្ងៃធម្មតាអញ្ចឹង Okay, you have now a selling position of the gold, okay, short of the gold, and then Thursday morning when you wake up, did you find out some swap point credited to your account? បាទអញ្ចឹងឧទាហរណ៍ថាអ្នកនរគ្នាបានចូលលក់មាសបាទអញ្ចឹងលក់មាសនៅក្នុងយប់ហ្នឹងអញ្ចឹងទៅអញ្ចឹងស្អែកឡើងអ្នកនរគ្នាបានបើកមើលអ្នកនរគ្នាបើកការជួញដូរនឹងចោលរហូតដល់ឆ្លងយប់ឆ្លងថ្ងៃអញ្ចឹងអ្នកនរគ្នាបានបើកមើលគឺបានឃើញ swap ចូលបាទអ្នកនរគ្នាដែលចាប់អារម្មណ៍អាហ្នឹងអត់ Okay, my client they have a very small account with me, and then every the Thursday they will come back to me and ask, "Oh, Naoto, why I got the swap point for 3 days?" បាទភ្ញៀវរបស់គាត់មួយដែលមានករណីជួញដូររៀងទូចដែរទេបាទគាត់បានបើកការជួញដូរនឹងឆ្លងថ្ងៃនៅថ្ងៃពហុផឹកថ្ងៃពហុគាត់មកសួរណាតកហ្មងតែថាមិនចឹងបាន swap ហ្នឹងមិនបានឡើងរហូតដល់គុណ3ចឹងOkay, the answer is here. This is because due to the nature of the foreign exchange market, weekend, Saturday, Sunday are no market, right? Are not settled days. So the usual weekend portion of the 3 days of the swap point will be generated. Okay? They just count that day, and then the Saturday, and then Sunday. So the 3 days swap point will be credited to your account. បាទអញ្ចឹងចម្លើយគឺនៅទីនេះព្រោះដោយសារតែគេហៅថាធម្មជាតិនៃទីផ្សារនៃការជួញដូររូបិយប័ណ្ណអន្តរជាតិតែម្ដងគឺនៅថ្ងៃចុងសប្តាហ៍ថ្ងៃសៅរ៍និងថ្ងៃអាទិត្យគឺអត់មានការទូទាត់ទេគឺមានន័យថាខាងធនាគារគឺបិទអស់ហើយអញ្ចឹងគឺមានន័យថាអញ្ចឹងគឺនៅពេលហ្នឹងនៅដែលថ្ងៃចុងសប្តាហ៍ហ្នឹងគឺគេចាប់ផ្ដើមខៅថាឆាតទៅលើ swap របស់យើងហ្នឹងចំនួន3ថ្ងៃតែម្ដងមានន័យថា swap point របស់យើងចំនួន3ថ្ងៃហ្នឹងគឺចូលទៅក្នុង account យើងរួចជាស្រេចហើយ Okay, so Thursday usually you get the 3 days of swap point, but in the case of Monday is a holiday or Tuesday is also holiday, you get 4 days or 5 days swap.
បាទអញ្ចឹងឧទាហរណ៍ថាថ្ងៃពហុគឺយើងទទួលបាន swap មួយហើយប៉ុន្តែថ្ងៃច័ន្ទឬក៏ថ្ងៃអង្គារគឺជាគេហៅថាថ្ងៃ public holiday ខាងនៅខាងក្រៅខាងទីផ្សារអន្តរជាតិអញ្ចឹងគឺយើងនឹងទទួលបាន swap បន្តទៀត Speak about the dollar yen, even you are a small account holder, you just place 0.01 lot. Margin is only $10, right? Yeah. But the Thursday morning, you see 30 cents credit as a swap point. បាទអញ្ចឹងបើយើងនិយាយពីការជួញដូរទៅលើគូរូបិយបានដុល្លារសហរដ្ឋអាមេរិកជាមួយនឹងយេនគាត់អ្នកទាំងអស់គ្នាចូលទិញដុល្លារចំនួនតែ 0.01 lot ទៅបានហើយនៅដល់អ្នកទាំងអស់គ្នាបើកការជួញដូររបស់គ្នាឆ្លងថ្ងៃរហូតដល់ថ្ងៃពហុបាទអញ្ចឹងពេលហ្នឹងគឺអ្នកទាំងអស់គ្នាទទួលបានស្បប់ចំនួន 0.37 សេនបាទ Okay, but be careful. Definitely you get a 30-day swap, but if your position going down, you have to bear for the floating loss. បាទប៉ុន្តែក៏គួរប្រុងប្រយ័ត្នដែរអ្នកគ្នាទទួលបាន swap ចំនួនហ្នឹងមែនប៉ុន្តែបើសិនជាគេហៅថាទីផ្សារមានទិសដៅចុះមកក្រោមខុសពីការដែលយើងបានទិញហ្នឹងយើងនឹងទទួលបានប្រាក់ខាតដូចគ្នាដែរ Okay, so if you are quite sure that the price, your purchasing price will be higher with some logic and strategies, you can leave it and then cross over the date and enjoy the swap. But I would not basically recommend you to become a swap trader. It's very difficult. Okay. បាទតែបើសិនជាអ្នកនរគ្នាច្បាស់តែម្ដងថាទីផ្សារហ្នឹងគឺត្រូវជាមួយនឹងអ្នកនរគ្នាអ្វីដែលអ្នកនរគ្នាគិតថាយើងចូលទិញលុយដុល្លារហ្នឹងគឺទីផ្សារហ្នឹងគឺត្រូវជាមួយនឹងអ្វីដែលយើងបានគិតអ្នកនរគ្នាអាចបើកការជួញដូរនឹងឆ្លងថ្ងៃទៅដើម្បីទទួលបាន swap ហ្នឹងប៉ុន្តែធ្វើបែបហ្នឹងគឺគាត់អត់ recommend ឲ្យអ្នកនរគ្នាធ្វើទេគាត់អត់លើកទឹកចិត្តឲ្យអ្នកនរគ្នាធ្វើបែបអញ្ចឹងទេព្រោះវាអាចធ្វើឲ្យមានហានិភ័យចំពោះគណនីជួញដូររបស់អ្នកនរគ្នាបាន Okay, so ladies and gentlemen, today on behalf of you, I ask two questions. What does it mean rollover? And then another one is why is the swap points on Thursday are always higher? Okay, these are very basic questions. Every professional should know the mechanism, the reason why these the system every day carried out, but sometimes you cannot ask, right? So, sorry. Okay. បាទអញ្ចឹងហៅថាសំណួរ2ហ្នឹងសំណួរដែលយើងបានឆ្លើយទៅកាន់អ្នកគ្នាហើយក៏វាជាសំណួរមួយហៅថាធម្មតាជាមូលដ្ឋានគ្រឹះនៅក្នុងវិស័យរបស់យើងដែរដែលតើ roll over មានន័យយ៉ាងម៉េចនៅក្នុងទីផ្សារជួញដូររូបិយប័ណ្ណអន្តរជាតិហើយមួយទៀតតើហេតុអីបានជា swap មានការហៅថាថ្លៃខ្ពស់នៅថ្ងៃពហុច្រើនជាងគេក្រៅពីថ្ងៃធម្មតាអញ្ចឹងអានេះគឺជាសំណួរមួយដែលមូលដ្ឋានគ្រឹះឯប៉ុន្តែវាធ្វើឲ្យអ្នកគ្នាខ្មាស់អៀនក្នុងការសួរនៅសំណួរបែបអញ្ចឹងចា៎ Okay, so as a conclusion of today's sharing with you, we studied only two basic questions, basic things, but we studied a lot. Okay. បាទអញ្ចឹងចុងបញ្ចប់នៃការ live របស់យើងបាទយើងបានរៀនចំនួនគេថា2សំណួរដែលជាសំណួរមូលដ្ឋានសំណួរធម្មតាទេប៉ុន្តែយើងបានយើងឆ្លល់ពី2សំណួរហ្នឹងមែនតែយើងបានរៀនបានច្រើនខ្លាំងមែនតើ Okay, so remember this word, the basic question that I cannot ask now because I'm embarrassed to ask. បាទអញ្ចឹងចងចាំប្រធានបទរបស់យើងក្នុងថ្ងៃនេះបាទមានន័យថាសំណួរមូលដ្ឋានឬក៏ជាសំណួរធម្មតាទេដែលខ្ញុំមិនអាចសួរបានឥឡូវហ្នឹងពីព្រោះដោយសារតែខ្ញុំខ្មាស់អៀនក្នុងការសួរ Okay, so please don't do that, okay? You have to ask, okay? បាទអញ្ចឹងកុំធ្វើបែបហ្នឹងអីបាទយើងត្រូវតែព្យាយាមសួរឲ្យបានច្រើនទៅដើម្បីឲ្យយើងយល់ដឹងឲ្យបានច្រើន Okay, and we PP Links are very happy to raise some questions on behalf of you, and let's discuss this and find out the answer together. បាទម្ដងទៀត PP Link Security តំណាងឲ្យអ្នកនរគ្នាដើម្បីសួរនៅសំណួរដែលហៅថាមូលដ្ឋានគ្រឹះធម្មតាហើយនឹងផ្ដល់ចម្លើយទៅកាន់អ្នកនរគ្នាជាចម្លើយមួយដែលល្អជាចំណេះដឹងមួយទៅកាន់អ្នកនរគ្នាដូចគ្នា Okay, so tomorrow as well from 4 o'clock I would like to
raise some maybe 2 questions. Good enough, right? 2 questions every yeah, day, yeah. right? Basic things, and then we will continue this whole month. Okay. បាទអញ្ចឹងថ្ងៃស្អែកយើងជួបគ្នាម្ដងទៀតយើងនឹងធ្វើការសួរសំណួរជាមូលដ្ឋាន2សំណួរទេតែ2សំណួរដូចគ្នាយើងនឹងធ្វើវារហូតគម្រប់មួយខែតែម្ដង Okay, now go to still downtrend. Be careful. Hope you have a good trade and evening. Thank you very much for your watching. Thank you. Thank you